រឿងអ្វីទៅមុនប៉ាគ្នាវគ្គប្រាច់ប្រត់ជំនេះដែលម្លែរំលឹកពីពាក្យទូមានមួយដែលមេស៊ីបានផ្ដល់មកកាន់រូគេខ្សែរយុទ្ធក្រុមជម្រើសជាតិបារាំងកីឡាករអូស្មាន់ដេមឡេបានទម្លាយពីពាក្យទូមានមួយដែលរូគេទទួលបានពី Lionel Messi ជាការប៉ុណ្ណាដេមឡេនិង Messi ធ្លាប់ជាអតីតមិត្តរួមក្រុមនឹងគ្នាបានបូរដេកាលពីចន្លោះឆ្នាំ2017ដល់2021ហើយនៅយប់នេះពួកគេនឹងត្រូវប៉ះគ្នាជាថ្មីក្នុងនាមជាគូប្រជែងនៃការប្រកួតបែបប្រតិការ FIFA World Cup រវាងបារាំងទៅនឹងអាសង់ទីនដេមឡេបាននិយាយថាខ្ញុំមកដល់បាសេឡូណាក្នុងវ័យ20ឆ្នាំហើយខ្ញុំចង់ធ្វើអ្វីដោយខ្លួនឯងមេស៊ីបានធ្វើឲ្យខ្ញុំត្រជាក់ចិត្តគាត់ប្រាប់ខ្ញុំថាខ្ញុំនៅមានពេលវេលាច្រើនទៀតក៏ពិតជាសាមញ្ញណាស់នៅក្នុងបន្ទប់ផ្លាស់ប្ដូរសម្លៀកបំពាក់ក៏ស្រឡាញ់ក្មេងៗអូបអូសាទើ Chelsea ទិញបានកីឡាករជម្រើសជាតិបារាំងរូបនេះឲ្យក្នុងតម្លៃ60លានអឺរ៉ូក្លឹបតាគី Chelsea ត្រូវបានគេរាយការណ៍ថាទិញបានខ្សែបញ្ជារបស់ក្លឹប RB Leipzig កីឡាករ Christopher Nkunku ហើយពលរងចាំតែការប្រកាសផ្លូវការប៉ុណ្ណោះជាការប៉ុណ្ណោះ Nkunku គឺជាតួអង្គឆ្នើមជាងគេមិនអាចខ្វះបានរបស់ Leipzig នៅរដូវកាលនេះបន្ទាប់ពីរួចគេបានរួមចំណែករកបាន12គ្រាប់ក្នុងចំណោមការបង្ហាញខ្លួន15ប្រកួតនៃក្របខ័ណ្ឌ Bundesliga នៅរដូវកាលនេះប៉ុន្តែក្រោយចប់រដូវកាលរួចគេនឹងត្រូវលៀនអ្នកគ្រប់គ្រងដើម្បីមកសាកល្បងរសជាតិបាល់ទាត់នៅប្រទេសអង់គ្លេសវិញម្ដងចំពោះតម្លៃខ្លួនដែល Chelsea បានផ្ដល់ទៅឲ្យ Leipzig នោះគឺមានចំនួនប្រមាណ60លានអឺរ៉ូហើយរូគេនឹងមកចូលរួមជាមួយក្លឹបនៅក្នុងខែកក្កដាឆ្នាំ2023គណៈការប្រកាសផ្លូវការនឹងធ្វើឡើងក្រោយបញ្ចប់រដូវកាលនេះដើម្បីជាការគោរពដល់អ្នកគាំទ្រនិងភាគីនៃក្លឹប RB Leipzig ហើយអ្វីទៅអេបេរ៉ានិយាយពីហេតុផលនៃការធ្លាក់ចេញរបស់ CR7 ពី World Cup គឺឈឺចាប់ខ្លាំងអតីតកីឡាករក្រុមជម្រើសជាតិបារាំងលោក Patrick Evra បានលើកឡើងពីមូលហេតុនៃការធ្លាក់ចេញរបស់ Cristiano Ronaldo ពីព្រឹត្តិការណ៍ FIFA World Cup គឺជារឿងដ៏ឈឺចាប់បំផុតជាការប៉ុណ្ណោះវាជារឿងដ៏ភញាក់ផ្អើលមែនទែនគណៈថ្មីថ្មីនេះរ៉ូដូនិងប៉ូទីហ្គាល់បានធ្លាក់ចេញពីព្រឹត្តិការណ៍ FIFA World Cup 2022ត្រឹមវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីពួកគេបានរងបរាជ័យក្រោមទ្វេជើងក្រុមជម្រើសជាតិម៉ារ៉ុកក្នុងលទ្ធផល 1-0 យ៉ាងសោកស្ដាយបំផុតបរាជ័យនេះក៏បានធ្វើឲ្យអ្នកគាំទ្ររបស់រ៉ូដូសោកសៅមែនទែនពីព្រោះពួកគេគិតថាវាជាការបង្ហាញខ្លួនចុងក្រោយរបស់គេក្នុងពានរង្វាន់ World Cup ប្រពៃបច្ចុប្បន្នគេមានវ័យ37ឆ្នាំទៅហើយលោក Evra បាននិយាយថាបញ្ហារបស់រ៉ូដូដូចនៅក្លឹបអ៊ីចឹងថាគាត់បានលេងឬក៏អត់ប៉ុន្តែលៀនមេស៊ីគ្មានបញ្ហាបែបនេះទេហើយនេះហើយទើបខ្ញុំគិតថាវាពិតជាឈឺចាប់ណាស់សម្រាប់រ៉ូដូពីព្រោះនេះអាចជាឱកាសចុងក្រោយរបស់គាត់លេងគ្នាហើយម៉ាទីណេសតបទៅអេមបាផេវិញបែបនេះដែលថាបាទតឡាទីនខ្សោយជាងអឺរ៉ុបអ្នកចាំទីក្រុមជម្រើសជាតិអាសង់ទីនកីឡាករអេមីលីណូម៉ាទីណេសបានចេញមកឆ្លើយតបមកកាន់ Kylian Mbappé វិញដែលថ្មីថ្មីរូបគេបាននិយាយថាកម្រិតបាល់ទាត់នៅតំបន់ឡាទីនគឺទាបជាងនៅអឺរ៉ុបជាការប៉ុណ្ណាការប្រកួតដែលគ្រប់គ្នាបានទន្ទឹងរង់ចាំនឹងម្ដងនៅថ្ងៃនេះហើយជាជំនួបវគ្គប្រព្រឹត្តព្រឹត្តិការណ៍ World Cup រវាងអាសង់ទីនទៅនឹងក្រុមជម្រើសជាតិបារាំងគណៈមកការប្រកួតមកដល់ម៉ាទីណេសនិង Mbappé ក៏បានប៉ះសម្ដីគ្នាផងដែរម៉ាទីណេសបាននិយាយថាMbappé មិនសូវយល់ច្បាស់ពីបាទតទេគេមិនដែលលេងនៅតំបន់ឡាទីនឡើយនៅពេលដែលអ្នកគ្មានបទពិសោធន៍នៅទីនោះអ្នកគួរណាស់កុំនិយាយល្អជាង Manchester United ចង់តាក់យកតារាឆ្នើមជូវិនទូសម្នាក់នេះមកជំនួស Ronaldo យោងតាមសារព័ត៌មាន Corriere dello Sport បានចុះផ្សាយថាក្លឹបវិស័យក្រហម Manchester United ត្រូវបានគេរាយការណ៍ថាចង់ទាញយកខ្សែបញ្ជាឌូសានវ៉ាឡាវិកមកជំនួស Cristiano Ronaldo នៅខែមករាខាងមុខវឡាហូវិកទៅផ្ទេរពី Fiorentina មកកាន់ Juventus មួយឆ្នាំមុននឹងអាចនឹងមានភាគរយចាក់ចេញពីទីក្រុង Turin
ក្រោយភិក្ខុលោក Eric Ten Hag ចាប់អារម្មណ៍លើរូបគេតាំងពីផ្ទេមកជាបន្ទូមកកីឡាករសញ្ជាតិ Serbia នេះរកបាន16គ្រាប់និងបញ្ជូនបាល់4គ្រាប់ក្នុងការបង្ហាញខ្លួន36ប្រកួតចំណាំមិញក្រៅតែពី Manchester United គឺក្លឹបដូចជា Arsenal Chelsea Bayern Munich និង PSG សុទ្ធតែចាប់អារម្មណ៍លើគេទាំងអស់មិន Messi ទេមុនប៉ះគ្នាវាប្រិចប្រោតដែលបានបង្ហាញការញញើតជាមួយខ្សែប្រយុទ្ធអាសង់ទីនរោគនេះខ្សែប្រយុទ្ធរបស់ក្រុមជម្រើសជាតិបារាំងកីឡាករអូស្មាន់ដេមេឡេបានបង្ហាញការព្រួយបារម្ភចំពោះខ្សែប្រយុទ្ធរបស់អាសង់ទីនកីឡាករជូលៀនអាបារេសមុនប៉ាក់នៅវគ្គប្រិចប្រត់ពីរង្វាន់បាតពិភពលោក FIFA World Cup 2022នាយប់នេះជាការបណ្ដាក្រុមជម្រើសជាតិបារាំងនឹងត្រូវជួបតតាំងជាមួយក្រុមជម្រើសជាតិអាសង់ទីននាវេលាម៉ោង 10:00 នាទីយប់មកនៅកម្ពុជានៅថ្ងៃទី18ខែធ្នូឆ្នាំ2022នេះនៃការប្រកួតវគ្គប្រិចប្រត់ពីរង្វាន់ FIFA World Cup Qatar 2022ជាណាមិញដែលមានលេខបានបង្ហាញការប្រួយបារម្ភរបស់ខ្លួនចំពោះ Alvarez ខ្សែប្រយុទ្ធវ័យក្មេងរបស់អាសង់ទីនដែលរកគេកំពុងតែបង្ហាញសមត្ថភាពបានល្អមែនទែនក្នុងការចាប់ដៃគូជាមួយ Lionel Messi គណៈបច្ចុប្បន្នរកគេរកបានគ្រាប់បាល់សម្បញ្ចុទីបានចំនួន4គ្រាប់ហើយឲ្យក្រុមរហ័សនាមបកសរតើទៅនឹងរឿងខាងលើដែលមេឡេបានថ្លែងប្រាប់កាសែត OMC យ៉ាងដូចនេះថាគាត់ជូលៀនអាបារេសគឺជាខ្សែប្រយុទ្ធដ៏ល្អបំផុតគាត់បានជួយក្រុមរបស់គាត់ច្រើនគាត់ចេះស្វែងរកកន្លែងទូលាយសម្រាប់មេស៊ីហើយនឹងរឿងផ្សេងទៀតជាមួយការរត់របស់គាត់ជាដើមគាត់គឺរកបាន4គ្រាប់ហើយហើយខ្ញុំសង្ឃឹមថានៅថ្ងៃអាទិត្យនេះគាត់នឹងមិនល្អខ្លាំងទេចុះលោកាឡាស្ថាខ្សែប្រយុទ្ធបារាំងនេះអនាគតនឹងអាចឈានដល់កម្រិតរបស់មេស៊ីនិងរ៉ូណាល់ដូអរខ្សែការពាររបស់ក្លឹប Arsenal Chelsea និង Tottenham Hotspur លោក William Carlas បានលើកឡើងថា Kylian Mbappé នៅថ្ងៃអនាគតគឺអាចឈានដល់កម្រិតកំពូលដោយកំពូលខ្សែប្រយុទ្ធឆ្នើម Lionel Messi និង Cristiano Ronaldo ជាការពិតណាស់ Mbappé បច្ចុប្បន្នកំពុងបង្ហាញទម្រង់លេងបានល្អមែនទែនទាំងនៅក្លឹបនិងជម្រើសជាតិគណៈនៅ World Cup Qatar 2022នេះរួចគេបានរួមចំណែកយ៉ាងសំខាន់ក្នុងការជួយក្រុមមុនកោកបារាំងឡាបដាវគ្គប្រិចប្រត់ដោយត្រូវជួបជាមួយក្រុមជម្រើសជាតិ Arsenal ទីនៅថ្ងៃអាទិត្យទី18ខែធ្នូយប់នេះតែទៅនឹងរឿងខាងលើលោក Galas បានមានប្រសាសន៍ពី Mbappé យ៉ាងដូចនេះថាខ្ញុំគិតថា Kylian Mbappé នឹងអាចឈានដល់កម្រិតកំពូលដោយ Messi និង Ronaldo Kylian ចង់ក្លាយជាកីឡាករលំផុតហើយរឿងនេះវាគឺស្ថិតនៅក្នុងចិត្តរបស់គាត់ Messi និង Ronaldo គឺជាគំរូដ៏ល្អសម្រាប់គាត់ដូច្នេះគាត់គឺចង់បំបែកកំណត់ត្រារបស់ពួកគេទាំងអស់គឺល្អណាស់ Harvey Elliott ថាម្នាក់នេះជានិមិត្តរូបរបស់គេតាំងពីក្មេងមកម្ល៉េះខ្សែបម្រើ Harvey Elliott នៃក្លឹបហង្គរហមលីវផូលបានបង្ហាញថាគេជាអ្នកគ្រប់គ្រងរបស់ខ្សែប្រយុទ្ធ Lionel Messi តាំងពីក្មេងៗមកម្ល៉េះព្រោះ Messi បានធ្វើរឿងដឹកស្មារតីដល់ជាច្រើនក្នុងពិភពបាល់ទាត់ Messi កំពុងដឹកនាំក្រុមជម្រើសជាតិអាសង់ទីនឡាម៉ដោវគ្គប្រិចប្រត់ពានរង្វាន់បាល់ទាត់ពិភពលោកឆ្នាំ2022ហើយដែលត្រូវប៉ះបារាំងនៅថ្ងៃអាទិត្យទី18ខែធ្នូយប់នេះ Messi ក៏ជាកីឡាករឆ្នើមមួយរូបដែលបំបីកំណត់ត្រាជាច្រើននៅបានឈ្នះពានបាល់មាសប្លន់ដដល់ទៅ7ដងផងដែរអេលីតបានសម្ដែងការកោតសរសើរដល់ Messi ថាខ្ញុំជាអ្នកគាំទ្រធំរបស់ Messi តាំងពីខ្ញុំធំដល់ក្តីមំលេះហើយខ្ញុំមានអារម្មណ៍ថាគេជាកីឡាករលោកប្រាជ្ញគេក្នុងលោកនាពេលបច្ចុប្បន្នព្រោះតែអ្វីដែលគេបាននឹងកំពុងធ្វើអររយៈពេលជាច្រើនឆ្នាំមកនេះអ្វីដែលគេកំពុងធ្វើនៅបាតុភពពិភពលោកលើឆាកធំបំផុតក្នុងពិភពលោកក្នុងអាយុប៉ុណ្ណេះវាមើលទៅសមហេតុផលណាស់តែគេជាកីឡាករលោកប្រាជ្ញគេបំផុតគ្រប់ពេលវេលា God ហើយសម្រាប់ខ្ញុំការបានមើលគេលេងនៅបាតុភពពិភពលោកគឺជាកិត្តិយសមួយសាយការពីក្រូអាតដែលល្បីពូកែបាត់ស្អិតដូចតកែបាននិយាយដោយមោទនភាពបែបនេះក្រោយបានលេងទល់នឹងមេស៊ី
ខ្សែការពារកណ្ដាលរបស់ក្រុមជម្រើសជាតិក្រូអាតកីឡាករ Josko Chivadol បាននិយាយដែលមានមោទនភាពបន្ទាប់ពីបានលេងតទល់ជាមួយ Lionel Messi ប្រធានក្រុមជម្រើសជាតិអាសង់ទីននៅក្នុងការប្រកួតវគ្គកណ្ដាលប្រជាប្រដ្ឋនៃពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup 2022ជាការបណ្ណានៅក្នុងការប្រកួតវគ្គកណ្ដាលប្រជាប្រដ្ឋនៃពានរង្វាន់បាល់ទាត់ពិភពលោកកន្លងទៅក្រុមជម្រើសជាតិអាសង់ទីនបានយកឈ្នះទៅលើក្រុមក្រូអាតក្នុងលទ្ធផល 3-0 ដែលក្នុងនោះ Messi រកបាន1គ្រាប់និង Julian Alvarez រកបាន2គ្រាប់ម្នាក់ឯងយ៉ាងណាមិញទោះបីជាក្រុមរបស់ខ្លួនចាញ់ក៏ដោយប៉ុន្តែជីវ៉ាដូនៅតែមានភាពសប្បាយចិត្តនិងបង្ហាញនូវមោទនភាពដែលខ្លួនអាចលេងតទល់នឹង Messi ក្នុងនាមជាខ្សែការពារស្លាប់ឆ្វេងតើទៅនឹងរឿងខាងលើជីវ៉ាដូខ្សែការពារក្រូអាតបាននិយាយយ៉ាងដូចនេះថាខ្ញុំអាចប្រាប់កូនកូនរបស់ខ្ញុំថាខ្ញុំធ្លាប់បានលេងតទល់នឹង Messi ជាខ្សែការពារសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា